សួស្តីអ្នកទាំងអស់គ្នាចឹងឥឡូវនេះខ្ញុំនឹងនិយាយតាក់ទងជាមួយនឹង microservice ថាហេតុអីបានជាយើងចាំបាច់ត្រូវប្រើ microservice ហ្នឹងជាយើងប្រើ microservice ដើម្បីពាលនៅ complex application ដែលអាចងាយស្រួល scalable ដែលពីមុននេះគឺយើងប្រើ monolith ដែលយើងពិបាក scale និងមានបញ្ហាជាច្រើនចឹងដើម្បីដឹងច្បាស់យើងត្រូវទៅកាន់ slide បន្ទាប់ទៀតរបស់យើងនឹងឥឡូវយើងមកដល់ slide បន្ទាប់របស់យើងគឺ agenda របស់យើងជាទី1គឺ briefly explanation of monolith application ទី2ហ្នឹងអីទៅជា microservice ហេតុអីបានយើងត្រូវប្រើវាហើយទី3ហ្នឹងគឺ microservice gear គឺ stack technology ដែលយើងគួរប្រើដើម្បី build microservice application និងទី4គឺជា reference document ដែលខ្ញុំនឹងដាក់ឲ្យចាំបន្តទៀតនេះគឺយើងនិយាយតាក់ទងជាមួយនឹង monolith architecture ដែលយើង develop server side application របស់យើងនឹងតាមរយៈ modular hexagonal ឬក៏ layer architecture ដែលវាមានជាទូទៅ3 layer ឬក៏4 layer ចឹង layer ដំបូងគេគឺ presentation ឬក៏ controller ដែលវា responsible សម្រាប់ handling HTTP request ហើយទី2នេះគឺ business logic ឬក៏ service ដែលគេទៅ say កន្លែងនោះសម្រាប់ handle នៅរាល់ business logic ទាំងអស់ដែលមុនពេលដែលគេ insert វាទៅកាន់ database ហ្នឹងគេត្រូវរៀបចំ data វានៅកន្លែងហ្នឹងហើយចំពោះទី3ហ្នឹងគឺ database access layer ឬក៏ repository ដែលវា work direct ជាមួយនឹង database វាមានតួនាទីសម្រាប់ root គឺ insert query ក៏ update ឯណាហើយទី4ហ្នឹងគឺ application integration ដែល application ខ្លះគឺអត់មានទេគឺវាប្រើសម្រាប់ integrate ជាមួយនឹង other application ផ្សេងទៀតដែលជា external តាមរយៈ REST API messaging ឬក៏ SOAP ឯហ្នឹងហើយខាងក្រោមនេះខ្ញុំបានដាក់ diagram មកឲ្យគឺដំបូង user interface ណាគឺសំដៅលើ presentation layer service layer និង data access layer នៅក្រោមនេះហើយនឹង domain model នេះគឺជាប្រើសម្រាប់ជា class ដែលវា map វាទៅកាន់ table នៅក្នុង database សម្រាប់យើងប្រើណាចឹងឥឡូវបន្តមកទៀតនេះគឺយើងមកមើលតាក់ទងជាមួយនឹងគុណសម្បត្តិនិងគុណវិបត្តិរបស់ monolith application ចឹងដំបូងយើងនិយាយពីគុណសម្បត្តិរបស់វាសិនចឹងគឺវា simple to develop បានហើយវាស្រួលក្នុងការសរសេរ code គឺអ្វីៗគឺនៅក្នុង project តែមួយគឺយើងអត់មានបំបែកវាទៅណាទេហើយមួយទៀតនោះគឺ simple to test បានន័យថាយើងស្រួល test ពេលដែលយើងសរសេរហើយហ្នឹងគឺវានៅកន្លែងតែមួយចឹងយើងអត់បាច់ត្រូវការ integration អីជាមួយ service អីផ្សេងទៀតទេចឹងវានៅមូលម្ដុំហ្នឹងហើយទី3នោះគឺ simple to deploy ចឹងគឺ entire application របស់យើងហ្នឹងគឺវាដាក់ចូលនៅក្នុង package តែមួយគឺវា page តែមួយកញ្ចប់ឯងជា war file ឬក៏ jar file ដូចខ្ញុំដាក់នៅក្នុងរូបនេះឲ្យមើលចឹងតោះឥឡូវយើងមកមើលគុណវិបត្តិរបស់វាវិញចឹងយើងឃើញថាគុណវិបត្តិវាគឺវាមានច្រើនជាងគុណសម្បត្តិចឹងគឺ take ទី1ហ្នឹងគឺ take long time to deploy បានតែចំណាយពេលច្រើនចំណាយពេលដោយសារពេល application យើងកាន់តែធំទៅ deployment time យើងក៏កាន់តែយូរដែរវាអាចកន្លះម៉ោងទៅ1ម៉ោងអីចឹងហើយទី2នោះគឺ slow in getting into production បានន័យថាពេលដែលយើង develop តែមួយចឹងគឺ module ផ្សេងគឺចាំគ្នាយើងអាច develop parallel បានទេចឹងយើងតាមមួយហើយបានយើងអាចធ្វើមួយទៀតបានចឹងវា take time slow ហើយទី3នោះគឺ large code base បានតែ code យើងវាកាន់តែច្រើនទៅរាប់រយពាន់ខ្លះចឹងពិបាក maintenance ចឹងបញ្ហា maintenance ខុសនៅពេលក្រោយទៀតហើយមួយទៀត hard to scalable គេយើងត្រូវការ scale feature ថ្មីចឹងគឺពិបាកដោយសិនជាវា conflict ជាមួយនឹងកន្លែងណាមួយចឹងយើងពិបាកកែកុនហើយមួយទៀតគឺ must redeploy entire application ហ្នឹង
បានន័យថាយើងកែផ្នែកតូចមួយប៉ុន្តែយើងត្រូវចាំបាច់ deploy application ទាំងមូលដែលយើងចំណាយពេលយូរហើយមួយទៀតនោះគឺតាក់ទងជាមួយនឹង continuous integration development អញ្ចឹងក៏វាពិបាកដែរក្នុងករណីដែលយើង develop system ថ្មីដែលយើងត្រូវការ add feature ថ្មីថែមរាល់ថ្ងៃអញ្ចឹងពេលដែលយើង add ថ្មីគឺយើងចាំបាច់ត្រូវការ deploy system យើងសាមីដើម្បី test អញ្ចឹងវា take time ហើយជួនកាលទៅវាមាន error ពីផ្នែកណាមួយផ្សេងទៀតអញ្ចឹងវាមានបញ្ហាហើយចុងក្រោយនោះគឺ bug ដែលករណី serious bug នោះដូចជា memory leak ឬក៏អីចឹងវាអាច bring entire system យើង down ទាំងមូលហ្មងដែលវាអត់ធ្វើការហ្នឹងហើយហើយឥឡូវយើងមកដល់កន្លែងសំខាន់របស់យើងហើយថាស្អីទៅជា microservice ជា microservice ហ្នឹង idea វាកើតចេញមកពី monolith application ដែលពេលដែលវាធំទៅវាជួបបញ្ហា slow ពិបាក scale cost maintenance វាកាន់តែធំទៅអញ្ចឹងគេក៏បំបែកmonolith application ធំហ្នឹងទៅជា small service តូចជំនួសវិញចឹងនៅក្នុងmicroservice application ហ្នឹងគឺវាមាន architecture ខ្លួនវាផ្ទាល់ហ្មងគឺទាំង database ទាំង programming language អីក៏គេអាចប្រើផ្ដាច់ពីគ្នាបានដែរដូចជា PHP Java អញ្ចឹងវាអាច communicate មួយគ្នាបានហើយmicroservice វា communicate ជាមួយគ្នាតាមរយៈការ export REST API ប្រើ RPC ឬក៏ message base ហើយចំពោះការប្រើ microservice ហ្នឹងគឺវាមានផលប៉ះពាល់ចំពោះ relationship រវាង application ហ្នឹងជាមួយនឹង database ដោយសារយើងត្រូវការ split database schema ហ្នឹងឥឡូវខ្ញុំលើកឧទាហរណ៍មួយទាក់ទងជាមួយនឹង e-commerce web application មួយដែលថាខ្ញុំមានពីរគឺ order និង inventory អញ្ចឹងសម្រាប់បើយើងប្រើជា monolith application វិញអញ្ចឹងយើងប្រកាសជា design database schema វាតែមួយឯងគឺទាំងផ្នែក inventory និងផ្នែក order ហ្នឹងគឺវាមាន relationship ជាមួយគ្នានៅក្នុង database របស់យើងហ្នឹងប៉ុន្តែបើយើងបដូរមកប្រើ microservice វិញពីរផ្នែកហ្នឹងត្រូវផ្ដាច់ចេញពីគ្នាតែវាមាន database ពីរផ្សេងគ្នាហ្មងនិង schema វាផ្សេងគ្នាហើយយើងអាចប្រើ database ខុសគ្នាបានដែរថាមួយយើងអាចប្រើតែជា PostgreSQL ឬមួយទៀតប្រើ MongoDB ក៏បានដែរអញ្ចឹងវាខុសប្លែកពីអ្វីដែលយើងធ្វើជាមួយនឹង monolith កន្លែងហ្នឹងអញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាទៅឆែកមើលតាក់ទងជាមួយនឹង domain driven design pattern ដោយសារតែក្នុងវីដេអូនេះខ្ញុំអត់មានពេលយើងវាខ្លីអញ្ចឹងខ្ញុំបានបញ្យល់តាក់ទងជាមួយនឹង domain driven design pattern ហ្នឹងច្រើនទេអញ្ចឹងខ្ញុំក៏ចាំវាថាហ្នឹងជា pattern មួយដែលគេប្រើដើម្បី split big domain ដែល business domain ដែលធំហ្នឹងឲ្យទៅជាផ្នែកតូចឧទាហរណ៍ដូចជាមិញនិយាយតាក់ទងជាមួយ e-commerce ហ្នឹងអញ្ចឹងខ្ញុំលើកមកពីផ្នែកថាផ្នែក inventory ហើយនិងផ្នែក order អញ្ចឹងគឺយើង split វាទៅជាពីរផ្នែកហ្នឹងសម្រាប់ service មួយបើមានផ្នែកណាទៀតគឺយើង split តាមហ្នឹងបាទបំបែកបានទៀតយើងបំបែកកាន់តែទូចទៅដើម្បីងាយស្រួលក្នុងការយើង maintenance ហើយបើសិនជាមានពេលចំណេះនេះខ្ញុំនឹងធ្វើវីដេអូតាក់ទងជាមួយនឹង domain driven design pattern ហ្នឹងទៀតសិនជាមានការចាប់អារម្មណ៍ច្រើនតោះឥឡូវយើងមកមើល microservice architecture អញ្ចឹង architecture នេះខ្ញុំយក e-commerce មកដែលខ្ញុំនិយាយនេះជា sample ហើយខ្ញុំបែកវាទៅជា4 service ក៏ពិតវាមានច្រើនលើសពីហ្នឹងទៀតតែខ្ញុំបែកវាតែ4ហ្នឹងទេដែលនៅផ្នែកខាងក្រោមបងអស់នេះគឺជា core service របស់យើងមាន3ទី1នោះគឺ accounting service ដែលវាមាន database វាជា Oracle database ទី2ហ្នឹងគឺ order service ដែលខ្ញុំប្រើ CoachDB ហើយទី3នេះគឺ inventory service ប្រើ MySQL ហើយ service ទាំង3ហ្នឹងគឺ communicate គ្នាតាមរយៈ REST API ឬក៏ messaging set ដែលយើងប្រើហើយមកដល់ layer លើខាងលើនេះគឺ user service គឺសម្រាប់ user management ខ្ញុំប្រើ PostgreSQL
ហើយយើងមាន X service ហ្នឹងគឺជា API gateway ដែល request មកពី client application របស់យើងហ្នឹងគឺវាមកដល់ហ្នឹងវា route ទៅកាន់ service ទូចៗនៅផ្នែកខាងក្រោមហ្នឹងថាទៅគួរតែទៅ accounting ទៅ order ឬក៏ទៅជា inventory service ហើយដើម្បីឲ្យវារកឃើញ X service ហ្នឹងវាធ្វើការជាមួយ discovery service ហ្នឹងគឺជាអ្នក register រាល់ service ទាំងអស់ដើម្បីថាយើងមាន service អីមួយចឹងយើងត្រូវ register វាស្គាល់ចឹងវាស្គាល់ហើយវានឹងធ្វើការជាមួយ X service មកវា route មកវាស្គាល់គ្នាវាជា API gateway ហើយខាងលើនោះគឺ application របស់យើងជា client application យើងអាចប្រើ React.js Angular Vue.js ឬក៏អីផ្សេងទៀតក៏បានដែរអ្វីដែលយើងអាចចេះធ្វើបានណាចុះឥឡូវយើងមកមើលគុណសម្បត្តិរបស់ microservice ចឹងទី1នោះគឺវាក្នុងការ continue integration development ចឹងវាយើងធ្វើបានលឿនដោយសារតែយើងបំបែកវាទៅជា service ទូចចឹងពេលដែលយើងឧទាហរណ៍ថានៅក្នុងផ្នែក order service ចឹងយើងត្រូវការថែមអីតិចតួចចឹងយើងក៏ថែមហើយយើង deploy តែផ្នែកយើងអញ្ចឹងវាចំណាយពេលតិចយើងអត់ត្រូវការ deploy system ទាំងមូលទេអញ្ចឹងខាងផ្នែក inventory គេអត់ធ្វើអីស្រេចតែគេទេអញ្ចឹងវាអត់ប៉ះពាល់គ្នាហើយទី2នេះគឺយើងអាច develop independently by each team បានន័យថា team ទាំងពីរហ្នឹងគាត់អាច develop ក្នុងពេលដំណើរគ្នាតែមួយហ្នឹងគាត់អត់បាច់ចាំគ្នាថាខាងនេះហើយបានធ្វើបានខាងនោះហើយបានធ្វើបានទេអញ្ចឹងគាត់អាចធ្វើផ្នែករបស់គាត់ហ្នឹង independent ហើយទី3ហ្នឹងគឺ free technology សម្រាប់ team មួយហ្នឹងដែលសារយើង split service ទូចហ្នឹងវាស្មើនឹង application ទូចមួយឯងអញ្ចឹងដូចផ្នែក order យើងអាចថាប្រើ Java programming ឬក៏ផ្នែក inventory យើងប្រើ Python យើងអាចប្រើបានហើយ low cost maintenance ដែលសារយើងបំបែកទៅវា simple អញ្ចឹងយើងអាចចាំបាច់ត្រូវការ maintenance ច្រើនទេពេលដែលយើងធ្វើហើយយើងត្រូវការ resource តិចក្នុងការ maintenance ហើយយើង deployment អញ្ចឹងយើង deployment ខ្ញុំនិយាយពីមុនអញ្ចឹងយើង deploy independent អញ្ចឹងមួយផ្នែកទៀតគាត់អត់ទាន់ធ្វើហើយគាត់ចង់ទុកក៏បានផ្នែកមួយទៀតគាត់ធ្វើហើយគាត់ចង់ deploy គាត់ deploy បានវាអត់ប៉ះពាល់គ្នាអញ្ចឹងដូចពេលយើងឡើង production ផ្នែកយើងផ្នែកដែល stable ហើយគឺយើងអត់ប៉ះពាល់តែយើងប៉ះពាល់តែផ្នែកមួយផ្នែកទូចណាមួយអញ្ចឹងពេលយើង deploy ទៅវាអត់មានបញ្ហាទេហើយមួយទៀតគឺយើង scale ងាយស្រួលក្នុងការ scale application នៅពេលដែលយើងមាន feature ឬក៏ module ថ្មីណាមួយអញ្ចឹងយើងអាច scale វាស្រួលដែលវាអត់ conflict ជាមួយនឹង application ចាស់របស់យើងដែលសារយើងបំបែកអស់ហើយមួយទៀតគឺយើងមានភាពងាយស្រួលនៅក្នុងការ fix bug ឬក៏ problem ផ្សេងឥឡូវខ្ញុំឧទាហរណ៍ថាផ្នែក order ជាមួយផ្នែក inventory ពីរហ្នឹងចឹងជាទូទៅផ្នែក order គឺមាន traffic ខ្លាំងជាងហើយតែសារ user គាត់ order តំណែង order អីចឹងកន្លែងហ្នឹងយើងត្រូវទៅឡើង hardware CPU ឬក៏ RAM អីហ្នឹងឲ្យធំជាងមុនប៉ុន្តែបើយើងបដូរមកវិញថាយើងអត់ប្រើ microservice យើងទៅប្រើ monolith វិញអញ្ចឹង system យើងទាំងមូលយើងត្រូវ increase hardware គុណ2ឬក៏3ដែលសារវាធំអញ្ចឹងបើយើងប្រើ microservice យើង increase hardware តែផ្នែក order មួយឯងផ្នែក inventory គឺ traffic វាធម្មតាអញ្ចឹងយើងទុក hardware វាធម្មតាយើងអត់ប៉ះពាល់ទេអញ្ចឹងវាមាន load balancing កន្លែងហ្នឹងហើយចុងក្រោយនោះគឺវា suitable សម្រាប់ complex application និង unclear business ហ្នឹងបានន័យថា business គេត្រូវការ change ថែមថយ module ណាអញ្ចឹងយើងអាចថែមថយស្រួលបើ monolith វិញយើងត្រូវដូរកន្លែងហ្នឹងយើងអាចទៅប៉ះពាល់កន្លែងផ្សេងទៀតមានបញ្ហាច្រើនហើយវា suitable ជាមួយនឹង agile methodology ដែលយើងដឹងហើយយើងបំបែកការងារតូចៗធ្វើការនៅក្នុងពេលតែមួយបើយើងប្រើ monolith គឺវាប្រៀបដូចជាយើង develop តាម waterfall អញ្ចឹងយើងត្រូវបតកាឡាចាំគ្នារហូតយើងអាចធ្វើ independent បានទេអញ្ចឹងកន្លែងនេះយើងចំណេញពេលយើងអាចធ្វើបានលឿនតោះឥឡូវយើងមកមើល microservice gear ចានេះជា stack technology ដែលខ្ញុំ recommend សម្រាប់អ្នកដែលប្រើ Java ចឹងទី1គឺយើងគួរតែប្រើ Spring Boot ជា Spring Boot គឺវាស្រាល
hay về miền pre-configuration nó dương ủi mộtចំនួនសម្រាប់ production ហើយទី2នោះគឺយើងប្រើ Spring Cloud ដែលយើងប្រើសម្រាប់ export API សម្រាប់ communicate ជាមួយនឹង service ផ្សេងទៀតហើយវាមានមុខងារច្រើនទៀតនៅក្នុង Spring Cloud Project ហ្នឹងចឹងយើងអាចចូលទៅឆែកមើល website វាបានខ្ញុំនិយាយអត់ទេហើយទី3នោះគឺគួរតែប្រើ action framework ជាមួយនឹង RabbitMQ ក៏ Apache Kafka តែវាយើងបើយើងប្រើ action framework យើងត្រូវយល់ពី domain driven design ហើយបើយើងអត់ប្រើ action ទេយើងអាចប្រើ Netflix OSS ដូចជា Euroka គឺសម្រាប់ discovery service Reborn Zool និង History ជាដើមនៅក្នុង Netflix OSS ហ្នឹងគឺវាមាន project ច្រើនទៀតយើងអាចចូលទៅឆែកមើលដែលវា support ជាមួយនឹង microservice ដែល Netflix គេ success ទៅលើអាហ្នឹងហើយជាមួយនឹង platform របស់គេហ្នឹងអញ្ចឹងបានគេ open source ឲ្យយើងប្រើហើយទី4នោះគឺ Keycloak គឺជា identity server ដែលយើងប្រើសម្រាប់ user management អញ្ចឹងពេលដែលយើងមាន service ច្រើនទៅអញ្ចឹងពេលដែលយើង log in យើងអាច log in គ្រប់ service ហើយអញ្ចឹងយើងមានអាហ្នឹងមួយសម្រាប់ជា ASO server អញ្ចឹងយើង log in តែម្ដងទេយើងអាចចូលទៅប្រើគ្រប់ service ទាំងអស់ហើយទី5ខ្ញុំ recommend ឲ្យអ្នកទាំងគ្នាប្រើ Docker ឬក៏ container platform ណាផ្សេងទៀតក៏បានដែរដែលអ្នកទាំងគ្នាចូលចិត្តណាអញ្ចឹងហេតុអីបានជាយើងប្រើ container platform ដោយសារតែយើងមាន service ច្រើនអញ្ចឹងយើងប្រកាសជាគិតថា service មួយអីចឹងប្រកាសជាត្រូវការ server មួយឯងអញ្ចឹងវាធៀបពិតយើងអត់ប្រើអញ្ចឹងឯងចឹង container platform គឺវា offer យើងអា logical package mechanism ហ្នឹងសម្រាប់ visual environment ចឹងនៅក្នុង host machine យើងហ្នឹងយើងអាចមាន visual environment ច្រើនតាមរយៈ container platform ដូចជា Java Python ចឹងយើងអាចបង្កើតវាបានដែលវា visualize environment ហ្នឹងសម្រាប់ container មួយហ្នឹងហើយហេតុអីបានជាយើងប្រើអាហ្នឹងប្រើវាដើម្បី visualize hardware state បើយើងអត់ប្រើ visual environment ទេយើងត្រូវប្រកាសជាត្រូវការ hardware ផ្ដាច់ពីគ្នាដើម្បី deploy វាcontainer platform ហ្នឹងគឺវា visualize នៅលើ operating system level អញ្ចឹងយើងអាចមាន container ជាច្រើនដែល run នៅលើ OS kernel directly ហ្នឹងហើយវា share OS kernel ជាមួយគ្នាហើយអញ្ចឹងវា start service ហ្នឹងវាលឿនហើយចុងក្រោយនេះគឺជា reference document ដែលខ្ញុំបានមើលដើម្បីយកមកធ្វើជា slide ហ្នឹងឡើងអញ្ចឹងខ្ញុំបានដាក់ជា link អញ្ចឹងអ្នកទាំងអស់គ្នាអាចចុចមើលបានហើយខ្ញុំ recommend សភៅ2ក្បាលដែលអ្នកទាំងអស់គ្នាគួរតែមើលគឺទី1 domain driven design ដោយ Eric Evan ហើយទី2នោះគឺ cloud native Java ដែលវា focus ជាមួយនឹង Netflix framework សភៅហ្នឹងអញ្ចឹងយើងមកដល់ទីបញ្ចប់ហើយខ្ញុំអរគុណសម្រាប់ការទស្សនាហើយនេះជា contact របស់ខ្ញុំបើមានបញ្ហាឬចម្ងល់អីអាចតាក់ទងមកបានហើយបើសិនបើវីដេអូតាក់ទងមួយ microservice ហ្នឹងមានចំណាប់អារម្មណ៍ច្រើនពីគ្នាយើងខ្ញុំអាចនឹងធ្វើវីដេអូ demonstration តាក់ទងជាមួយ real practice code នៅវីដេអូក្រោយហើយយើងជួបគ្នាវីដេអូក្រោយទៀតហ្នឹងហើយ